Monica! មកលោកកាមអូទីដែរស្នេហាខប់ខប់បែបស្ទាវរវាងកំឡោះជាអ្នកប្រដាល់មានរីដល់ស្រស់សុភាកាត់គេកាត់ខ្មាស់ទិញឲ្យហ្នឹងណាអីផ្អែមយ៉ាងនេះកើនេះណែកណ្ដោសម្រាប់អ្នកគេស្លាញ់អើយ៉ាហើយកណ្ដងចិត្តមែនថាចូលវិញទេបងតែអ្វីៗត្រូវបានផ្លាស់ប្ដូរអស់ត្រឹមតែមួយពពរិចភ្នែកមិនបងជោគតែខ្ញុំស្មាននេះចឹងដោយជន់ល្មោបកាមបានផ្ដាច់ជីវិតនាងជាសង្សារសូជាការស្លាប់អើយភាពឈឺចាប់បានឆេះជាភ្លើងគំនុំខ្វាយកំខ្លាចការពាររបងយើងត្រូវតែស្លាប់ហើយអាវិសុតចាច់អាវិសុតកំមាំងខ្មោចខ្ជូរ